សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដឹងហើយថានៅម៉ែម្ដងយើងគឺសិតសឹងតែមានភេទឆ្មាជាច្រើនប្រភេទខ្លាំងមែនទែនគឺមិនមែនមានតែពីរប្រភេទដែលយើង show រាល់ថ្ងៃនេះគឺយើងមានច្រើនប្រភេទខ្លាំងមែនទែនមិនថាប្រភេទ Maine Coon Ragdoll អីគឺយើងមានទាំងអស់អញ្ចឹងនៅម៉ែម្ដងយើងណាទាំងអស់គ្នាអាចជឿទុកចិត្តបានដោយសារតែមូលហេតុអីអត់អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលក្នុងក្រោយនេះបាននេះគឺសិតសឹងតែជាមេដៃដែលយើងទទួលបានពីខាង international គឺ best ច្រើនខ្លាំងកម្មវិធីច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នាអញ្ចឹងអាចមកមើលទៀតបានមិនថារង្វាន់តូចរង្វាន់ធំទេទៅលើមេដៃគឺយើងទទួលបានគ្រប់ប្រភេទទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាអាចជឿទុកចិត្តទៅលើពួកយើងបានព្រោះថាខាងយើងគឺឈ្នះពេលរង្វាន់ជាច្រើនខ្លាំងមែនទែនហើយមួយវិញទៀតគឺយើងមានសិតសឹងតែជាប្រភេទឆ្មាដែលប្រភេទ Maine Coon ដែលយើងលក់រាល់ថ្ងៃហ្នឹងគឺយើងមានប្រភេទពូជសត្វនិងកាត់អញ្ចឹងណាអ្នកទាំងអស់គ្នាការជួយទុកចិត្តបានទៅលើសុខភាពឆ្មានិងភាពវៃឆ្លាតរបស់ឆ្មាអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏ចង់តាក់ទងសួរទៅលើព័ត៌មានប្រភេទឆ្មាផ្សេងៗឬក៏តម្លៃផ្សេងៗអ្នកទាំងអស់គ្នាកុំភ្លេច follow IG យើងក៏ដូចជា Facebook page, Telegram អីគឺអាច chat សួរបានណាអរគុណច្រើន។